នៅក្នុងខេត្តក្រចេះនៅវិញការចាប់ត្រីក្នុងរដូវត្រីដែលកំពុងចុះនេះត្រូវគេកត់សម្គាល់ថាមានកំណើនបរិមាណគួរឲ្យកត់សម្គាល់អប្សរាណេតធ្វើសេចក្តីរាយការណ៍នេះពីខេត្តក្រចេះក្រុមមន្ត្រីជំនាញខណ្ឌរដ្ឋបាលជលផលខេត្តបានលើកឡើងថាកំណើនត្រីគ្រប់ប្រភេទនៅឆ្នាំនេះបានផ្ដល់ទិន្នផលយ៉ាងល្អប្រសើរដល់ប្រជាពលរដ្ឋទាំងសក្តានុពលត្រីធម្មជាតិនិងត្រីចិញ្ចឹមក៏ដោយសារតែធម្មជាតិបានអំណោយផលល្អពិសេសស្ថានភាពទឹកជំនន់ដែលបានជន់លិចស្រោចស្រពត្រឹមកម្រិតប្រសើរមានរយៈពេលយូរប្រធានខណ្ឌរដ្ឋបាលជលផលខេត្តលោកសៀនគិនបានឯកដឹងនៅថ្ងៃទី2ខែមករានេះដោយលោកបានប្រៀបធៀបថាកំណើនផលត្រីគ្រប់ប្រភេទដែលបានមកពីការធ្វើនេសាទរបស់ប្រជានេសាទគឺមានការកើនជារៀងរាល់ឆ្នាំតែអ្វីដែលប្រឈមនោះគឺការលួចធ្វើនេសាទដោយប្រើឧបករណ៍ខុសច្បាប់គឺនៅតែកើតមានក៏ព្រោះតែការយល់ដឹងពីច្បាប់ក៏ដូចជាបទដ្ឋានគតិយុត្តស្ដីអំពីច្បាប់ជលផលដោយការយល់ដឹងរបស់ពួកគាត់គឺនៅមានកម្រិតនៅឡើយពិសេសទៀតនោះតំបន់នេសាទមួយចំនួនដែលនៅមានភាពស្មុគស្មាញនៅប៉ែកខាងលើនៃដងទន្លេមេគង្គក្នុងការងារចុះល្បាតពីមន្ត្រីជំនាញដូចជានៅតាមតំបន់កោះតាមតំបន់អន្លង់ជ្រៅៗដែលជន់ឆ្លៀតឱកាសនៅតែលួចធ្វើការនេសាទដោយខុសច្បាប់នៅពេលយប់ចា៎ចាក់តងជាបងជើងណាការចូលដឹងធ្វើដឹងអប់រំក្តីពីច្បាប់ឬរបបលិខិតគតិចាក់បោះតាមគតិយុត្តហ្នឹងពួកគាត់នឹងមានកម្រិតបាទការចូលដឹងហើយជនតាមមកពីភាសាតែមានសារមានរបស់ស្មាញស្មុគស្មាញដូចជាកោះដូចជាកាំងដូចជាថ្មសកម្មភាពទឹកជួធ្វើឲ្យអ្នកនេសាទអត់ការធ្វើឲ្យអ្នកនេសាទមានការគ្រប់គ្រងមានការបន្លឺឆ្លងលវែងបន្លឺហើយអ្នកនេសាទក៏ឆ្លៀតឱកាសប្រព្រឹត្តនៅពេលយប់និងតំបន់សិកាបាទមានការមានការសុបាយរីរាយហើយរបបក៏ល្អរបបទឹកហើយតាមដើមឆ្នាំមានរយៈពេលវែងវាអំណោយផលនៃលក្ខភាពស៊ីចំណីអស់សក្តានុពលដូចថាមានលក្ខភាពស៊ីចំណីទៅចោលជាបានមានការស្វាគមន៍មានការសម្ដែងវិញ្ញាណផលត្រីមានការកើនឡើងបាទបងតាមរបាយការណ៍របស់ខណ្ឌរដ្ឋបាលជលផលខេត្តបានបង្ហាញថាកិច្ចការងារបង្ក្រាបបទល្មើសជលផលក្នុងឆ្នាំ2017កន្លងទៅក្រុមការងារឆ្មាំអភិរក្សសត្វផ្សោតទន្លេមេគង្គបានរៀបចំផែនការចុះត្រួតពិនិត្យនិងបង្ក្រាបបទល្មើសនេសាទក្នុងដែនអភិរក្សក្នុងនោះបានដកហូតមកបានចំនួន389ករណីមានចំនួន189ត្បូងស្មើនឹងប្រវែងជិត100000ម៉ែត្រដកហូតសន្ទូចរនោងមានចំនួន27ខ្សែប្រវែងជិត2000ម៉ែត្របង្ក្រាបនឹងធ្វើកិច្ចសន្យាបានចំនួន12ករណីដោយអបិមផ្សព្វផ្សាយដល់ប្រជានេសាទចំនួន23នាក់កុំឲ្យប្រើប្រាស់មុងនឹងនេសាទខុសច្បាប់ក្នុងតំបន់អភិរក្សសត្វផ្សោតបង្ក្រាបករណីឆក់ត្រីបានចំនួន15ករណីដកហូតបានទូកចំនួន12គ្រឿងសម្ភារៈឆក់ចំនួន12គ្រឿងក្រៅពីនោះក៏មានសម្ភារៈឆក់មួយចំនួនក៏ត្រូវបានជន់សងសាយបោះចូលទៅក្នុងបាត់ទន្លេនិងក្នុងនោះក៏បានខាត់ខ្លួនមនុស្សក៏សាងសំណុំរឿងទៅសាលាដំបងដើម្បីចាត់វិធានការតាមផ្លូវច្បាប់មានចំនួន2នាក់ក្រុមមន្ត្រីជំនាញខណ្ឌរដ្ឋបាលជលផលក៏បានលើកឡើងទៀតថាកំណើនទិន្នផលត្រីដែលសម្បូរនៅក្នុងឆ្នាំនេះជាប្រភេទត្រីធំៗដូចជាត្រីក្អែកនិងត្រីឆ្លាំងត្រីរស់និងត្រីក្តាំងហាយត្រីក្រៃនិងត្រីក្អីព្រមទាំងត្រីចម្រុះជាដើមទន្ទឹមនឹងស្ថានភាពការលួចធ្វើនេសាទខុសច្បាប់គឺនៅតែជាបញ្ហាប្រឈមនិងស្មុគស្មាញដែលកំពុងតែកម្រើកកំហែងដល់ពពួកត្រីធម្មជាតិនោះប្រធានខណ្ឌរដ្ឋបាលជលផលខេត្តលោកសៀនគិនក៏បានអះអាងទៀតថាកម្លាំងខណ្ឌរដ្ឋបាលជលផលបានត្រៀមលក្ខណៈគ្រប់គ្រាន់ដោយសហការជាមួយនឹងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទនិងមន្ត្រីអង្គការពាក់ព័ន្ធនានាលើចំណាត់ការបង្ក្រាបបទល្មើសនេសាទនៅឆ្នាំ2018ខាងមុខនេះពិសេសទៀតនោះការពង្រឹងផែនការសហគមន៍នេសាទឲ្យមានការចូលរួមសហការក្នុងការត្រួតពិនិត្យនិងល្បាតជាប់ជាប្រចាំហើយក្រៅពីនោះផែនការអភិរក្សនិងថែទាំអន្លង់ផ្សោតនិងអន្លង់ត្រីមេពូជមួយចំនួននៅក្នុងដែននេសាទទាំងចំនួន28ចំណុចនិងស្រះជំរកត្រីទាំងចំនួន10កន្លែងនិងការស្រាវជ្រាវរកស្រះជំរកត្រីថែមទៀតដើម្បីកំណត់ទម្រង់ទិន្នផលត្រីឲ្យកាន់តែមានកំណើនកើនឡើងក្រៅពីនោះការជំរុញការលើកទឹកចិត្តឲ្យកសិករបន្តការផលិតពូជក៏ដូចជាអ្នកចិញ្ចឹមនិងធ្វើការផ្សព្វផ្សាយឲ្យមានការផលិតពូជនិងការចិញ្ចឹមត្រីបន្ថែមដើម្បីបំពេញកង្វះខាតត្រីធម្មជាតិរីឯការខិតក្រចេះប៊ុនលីណា